ទទួលសម្បត្តិរែងស្លុតអរ៉ាអូនអើយភៀវកាសាងជីវិតថ្មីបងជាយុទ្ធជនកាពីទឹកដីខានមកកាស្រីជីវិតញាវកែតយុងសែនអាឡ័យថ្ងៃ12កក្កដានេះមកជាជាតាចុចហៅចំឈ្មោះបងជាយុទ្ធជនធ្លាប់មានចិត្តស្មោះកាត់ក្តីស្រណោះខានមកកាស្រីអ្នកស្រឡាញ់នៅពេញបេះដូងស្ទើររលែងទ្រូងដោយអ្នកអាហើយធ្លាប់ហើធ្លាប់សួរជាគ្នារាល់ថ្ងៃមិនគួរនិស័យខានបាច់ការស្លាមកជូនបងពីសមរភូមិទុកញោមដូចអាភិរួមបានចងហាត់ថាចាំស្រុកសានត្រានយើងជួបមុខគ្នាបាបានបុតនីចែកមកបផងជូនបងពីសមរភូមិទុកញោមដូចភៀវរួមបានចងថាចាំស្រុកសានត្រានយើងជួបមុខគ្នាបាបានបុតនីចែកបងបងផង